សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកមួយតទៅនឹងយើងធ្វើ website តាម HTML ឬក៏រៀន HTML ឬក៏ CSS ទីធម្មតាយើងប្រើប្រាស់កម្មវិធីទូសេវាហើយក្នុងកម្មវិធីនេះខ្ញុំប្រើជាមួយនឹង Sublim តាមហើយ Sublim នេះវាងាយស្រួលក្នុងការយើងសរសេរHTML CSS ពួកវាងាយស្រួលឲ្យយើងប្រើវាពេលយើងសេវាងាយស្រួលមកស្រួលរៀនស្រួលប្រើវាប៉ុន្តែតោះម្យ៉ាងក្នុងការប្រើវាមួយតទៅនឹងការយើងដាក់ពណ៌ជ្រើសពណ៌ពីធម្មតាយើងធ្វើយើងដាក់ highlight ពណ៌អក្សរឬក៏ជ្រើស background ពណ៌អីយើងទៅដាក់ពណ៌វាស្អាតអាថាយើងហើយទីពេលយើងកំឡុងពេលយើងសរសេរយើងក៏តែចាំឈ្មោះពណ៌ដែលយើងទាំងដាក់ពណ៌ក្រហមយើងដាក់ save ពីសារអង់គ្លេសដាក់ថា red black brown អីចឹងប៉ុន្តែពណ៌មួយចំនួនយើងអត់ចាំឈ្មោះទេតាមតែយើងចាំមានលេខកូដរបស់វាហើយទៅពេលយើងចង់ធ្វើវាគឺទាមទារឲ្យយើងទៅ search ពី internet ឈ្មោះពណ៌មកដាក់ហើយធ្វើឲ្យយើងយល់ប៉ុន្តែឥឡូវនេះខ្ញុំសូមបង្ហាញអ្នកអំពីដាក់ plugin វាក្នុងការប្រើពោឥឡូវទៀតខ្ញុំតេសសេអីមួយមកណាខ្ញុំសេថាតេស hello ចឹងចុះសេវាអូខេខ្ញុំសេវាហើយខ្ញុំតេសអីទៅបានតែតិចទេអូខេក្រោយនេះខ្ញុំចាប់តាមទៅសេមួយតទៅសេ hello world យើងធ្វើតែបើកខេកវាមួយមកបើកដាក់ដាក់ hello world សេវវាហើយចាប់ទៅនោះយើងបើក browser នឹងចេញ hello world អូខេខ្ញុំបើកមកហើយនេះហើយចេញពណ៌ខ្មៅអូខេឥឡូវនេះខ្ញុំចង់ដាក់ពណ៌វាបើក style អូខេហើយបី color ចូលហើយបើយើងចង់ដាក់វាពណ៌តវៃវាយអីចឹងទៅឬក៏ចង់ដាក់ពណ៌វាជាប្រភេទកូដវាយើងដាក់នេះយើងចាំកូដវាច្រើនប៉ុន្តែឧទាហរណ៍ឡើយខ្ញុំដាក់ចឹងដាក់ red ចាស់ red ខ្ញុំបើកវានឹងអក្សរ hello world ហ្នឹង hello world វានៅពណ៌ក្រហមអូខេនេះពណ៌ក្រហមហើយយើងដាក់ពណ៌ច្រើនទៀតជាធម្មតាយើងពិបាកនឹងចាំឈ្មោះពណ៌ណាស់ហើយវាអាចដាក់តាមលេខកូដក៏បានក៏ឈ្មោះក៏បានប៉ុណ្ណឹងឲ្យយើងទៀមទាចាំឈ្មោះចាំវាអូខេប៉ុន្តែលោកអ្នកអាចប្រើចាំ plugin វាដើម្បីពេលយើងចុចតែ key ទៅវា load auto ឲ្យយើងជ្រើសបានអូខេឥឡូវនេះខ្ញុំពីលោកអ្នកឲ្យចូលទៅប្រើ plugin របស់វាអូខេ set up ហើយយើងសូមតង់ download មកខ្ញុំដាក់ link នៅខាងក្រោមនេះអាចលោកអ្នកអាចចុច download យកហើយយកដាក់តដល់នោះហើយយើងដាក់វាបានអូខេឥឡូវនេះខ្ញុំ download មកហើយខ្ញុំបង្ហាញពីដាក់ plugin នេះអូខេនឹងចូល plug ចូល play button មកហើយមានដាក់ថា brown pocket អូខេនេះយើងបាក់នេះ plugin គេដាក់ថា color finger នេះខ្ញុំ download មកហើយខ្ញុំអាចខ្ញុំ copy វាមកដាក់ក្នុងនេះមកអូខេប៉ុណ្ណឹងហើយវិធីប្រើវាគឺស្រួលដែរយើងគ្រាន់តែចុច shift ហើយចុច command នៅ window នេះនៅ Mac ប៉ុន្តែនៅក្នុង window យើងប្រើជាមួយនឹង control គេវាទៅពេលនេះយើងអាចប្រើ control ហើយនៅ i ចុចអក្សរ c ឥឡូវនេះយើងប្រើ Mac ចុច shift ហើយនឹង controlជាសៀវភៅនឹងខមមិនចុចអក្សរ C កំវាលោតនឹងទាំង color មួយឲ្យយើងជ្រើស
តែឡោះយើងអាចជ្រើសដាក់ពណ៌មួយណាដែលយើងអាចជ្រើសបានហើយយើងចង់ជ្រើសពណ៌ style នេះអូខេដែលពណ៌យើងដែលចង់បាននេះវា preview យើងអូខេពណ៌នេះហើយដល់ពេលយើងចង់បានពណ៌មួយណាយើងអាចថាយើងយកពណ៌មួយហ្នឹងតើយើងចុច pin តើវា load មកឲ្យហើយអូខេហើយយើងចុច save មើលវាចេញពណ៌មិញអសនេះអេនេះវាចេញពណ៌ដែលយើងចង់បាននេះណាយើងប្រើ plugin ហ្នឹងទៅងាយស្រួលឲ្យយើងsave ដាក់ពណ៌ឲ្យលឿនយើងមិនមកទូសើចពីណែចាំឈ្មោះវាទេវាងាយស្រួលឲ្យយើងសរសេរដាក់ពណ៌ងាយស្រួលបានហើយសូមលោកអ្នកអាចចូលយក download ពី plugin ដែលខ្ញុំដាក់ link ខាងក្រោមនេះយកទៅដាក់តាមខ្ញុំបានដែរវា plugin នេះយើងអាចប្រើនៅក្នុង PC Mac បានដូច Windows ឬក៏ Mac Desktop ក៏បានដែរអូខេសូមអរគុណសម្រាប់ទស្សនាវីដេអូមួយនេះ